សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតទៅជាមួយនឹងការប្រើប្រាស់ទៅលើ Type on the Part Tool វាគឺជាឧបករណ៍មួយប្រើដើម្បីធ្វើការសរសេរអក្សរនៅលើខ្សែផាតអញ្ចឹងខ្ញុំចូលទៅបង្កើត Part មួយដែលប្រើប្រាស់ទៅលើ Pen Tool អញ្ចឹងយើង click ទៅលើ Pen Tool មកហើយយើងទៅ click វារបៀបនេះ click សកត់វារបៀបនេះមកឬក៏មួយទៀតយើង click មិនក្បាលហើយយើង click អញ្ចេះបន្តមកទៀតខ្ញុំចុចទៅលើ Escape ដើម្បីចេញពីវាហើយខ្ញុំប្រើប្រាស់ទៅលើ Direct Selection Tool ក្នុងការធ្វើការ edit លើវាខ្ញុំអាចសេរីវាទៅតាមរូបរាងដែលយើងចង់បានអូខេខ្ញុំទាញនេះវែងតិចមកអូខេអញ្ចឹងប្រហែលខ្ញុំធ្វើរបៀបនេះឬក៏របៀបនេះក៏បានទាញវាឡើងលើយើងចង់ឲ្យវាកោងឡើងលើចា៎ click ទាញវាមកអូខេអញ្ចឹងឧបមាថាខ្ញុំចង់ធ្វើការសរសេរអក្សរនៅលើខ្សែនឹងយើងចូលទៅកន្លែងនេះ click សកត់វាមកយើងយកពាក្យថា Type on the Part Tool បើយើងបកវាជាភាសាខ្មែរមានន័យថាសរសេរនៅលើខ្សែផាតឬក៏ឧបករណ៍សរសេរនៅលើខ្សែផាតចឹងយើងបន្លែងម៉ៅរបស់យើងមកក៏សើរបស់យើងដូរទៅរបៀបនេះអញ្ចឹងគឺយើងកំណត់ទីតាំងចាប់ផ្ដើមយើងគ្រាន់តែ move ម៉ៅរបស់យើងមកដាក់ទៅលើខ្សែផាតហ្នឹងវាចេញពាក្យថាផាតហើយយើង click លើវាមួយមកអញ្ចឹងគឺវាមានអក្សររត់នៅលើខ្សែហ្នឹងតែម្ដងបន្តមកទៀតគឺយើងអាចធ្វើការ edit វាបានអញ្ចឹងយើងចុចទៅលើbackspace ដើម្បីធ្វើការលុបវាហើយយើងបញ្ចូលអក្សរថ្មីឥឡូវខ្ញុំសរសេរថាអូខេI learn Adobe Illustrator ថនអញ្ចឹងបន្តមកទៀតយើងអាចធ្វើការកែសម្រួលវាបានដូចជាយើងអាចតម្លើងទំហំវាយើងអាចដាក់ពណ៌វាឥឡូវខ្ញុំ select លើវាមក select របៀបនេះហើយខ្ញុំដូរ font ចូលទៅកន្លែងនេះមកហើយយើងរើសមើល font ដែលយើងស្រឡាញ់បន្តមកទៀតខ្ញុំដាក់ទំហំឲ្យរាងធំបន្តិចឥឡូវខ្ញុំដាក់វាអូខេ24ហើយខ្ញុំចង់ធ្វើការ convert វាឲ្យវាទៅជាអក្សរធំទាំងអស់អញ្ចឹងគឺខ្ញុំ click select លើវាមក click select លើវាសំដៅម្ដងទៀត click របៀបនេះមកហើយយើងចូលទៅកន្លែងនេះយើង click កន្លែងនេះមកនេះលេខកន្លែងចុច3ហ្នឹងហើយយើងរមើល option មួយដើម្បីធ្វើការ convert វាទៅជា cap letter មានន័យថាឲ្យអក្សរទាំងអស់ហ្នឹងគឺវាទៅជាអក្សរធំអញ្ចឹងយើង click លើវាមកអញ្ចឹងគឺវាដូរវាទៅជាអក្សរធំបន្តមកទៀតឥឡូវខ្ញុំ click វាមួយដើម្បីធ្វើការដោះ select អញ្ចឹងនៅពេលណាដែលយើងធ្វើការបញ្ចូលវារួចហើយយើងអាចធ្វើការសេរីវាបានទៀតដល់យើងចូលទៅ click ទៅលើType on Part Tool ហ្នឹងវាមានចំណុច3សំខាន់ទី1មានចំណុចចាប់ផ្ដើមហើយទី2មានចំណុចបញ្ចប់ហើយកន្លែងនេះគឺជាចំណុចកណ្ដាលរបស់វាអញ្ចឹងគឺយើងអាចធ្វើការសេរីទៅរកទីតាំងណាដែលយើងចង់ដាក់វាឧបមាខ្ញុំចង់ធ្វើការដាក់នៅកន្លែងនេះអញ្ចឹងខ្ញុំគ្រាន់តែយក cursor របស់យើងដាក់នៅក្បែរហ្នឹងហើយខ្ញុំ zoom វាធំបន្តិចចុចទៅលើសញ្ញាលេខបូកឲ្យធំសំទោម្ដងទៀតចុច control សញ្ញាលេខបូកអូខេបន្តមកទៀតខ្ញុំយក cursor ដាក់នៅក្បែរហ្នឹងមកឲ្យចេញសញ្ញាព្រួញអញ្ចឹងយើង click វាមកហើយយើងអូសវាទៅដាក់ទីតាំងដែលយើងចង់ធ្វើការសេរីវានៅលើខ្សែផាតហ្នឹងហើយយើង blend វាមកអញ្ចឹងគឺយើងអាចដូរទីតាំងវាបានហើយមួយទៀតអានេះគឺជាចំណុចបញ្ចប់របស់វាអញ្ចឹងគឺយើងគ្រាន់តែ move cursor ដាក់ថ្មីឲ្យចេញជាសញ្ញាព្រួញឥឡូវខ្ញុំធ្វើការ pan វាបន្តិចហើយខ្ញុំចាប់ផ្ដើមដាក់ cursor របស់យើងឲ្យចេញជាសញ្ញាព្រួញដូចតែមុនដែរនេះចឹងយើង click ទាញវាសម្រាប់ទៀតអូខេ click ទាញវាមកយើងសេរីវាបើយើងសេរីអញ្ចឹងយើងឃើញថាវាចេញសញ្ញាលេខបូកពណ៌ក្រហមបញ្ជាក់ថាអក្សរហ្នឹងគឺវាច្រើនជាងអញ្ចឹងយើងអាចធ្វើការសេរីវាថយក្រោយសេរីនេះថយក្រោយអញ្ចឹងយើង click អូសវាមកវានៅតែចង់និយាយថាវានៅតែអក្សរច្រើនជាងអញ្ចឹងយើង click អូសវាទៀតម្ដងទៀតទាញវាមកអូខេអ
ចឹងយើងឃើញនេះយើងអាចសេរីវាបានអញ្ចឹងនេះគឺជាចំណុចចាប់ផ្ដើមនេះចំណុចបញ្ចប់ចឹងយើងអាចធ្វើការសេរីវាដោយគ្រាន់តែយកម៉ៅរបស់យើងដាក់ចេញសញ្ញាព្រួញរបៀបនេះហើយយើង click អូសវាកំណត់ទីតាំងដែលយើងចង់ធ្វើការដាក់អក្សររីឯកណ្ដាលនេះគឺយើងអាចធ្វើការសេរីវាយើងអាចដាក់ cursor របៀបមិនដែរសញ្ញាព្រួញនេះយើងបាញ់ឡើងទៅលើចឹងយើង click សេរីវាយើងអាចទាញទៅដាក់ទីតាំងណាក៏បានតាមចិត្តរបស់យើងឥឡូវខ្ញុំ zoom វាតូចបន្តិចបន្តមកទៀតយើងអាចធ្វើការផ្លាស់ប្ដូរ mode វាដែរឧទាហរណ៍យើងចង់ឲ្យវាត្រឡប់ចុះក្រោមយើងគ្រាន់តែយក cursor របស់យើងដាក់ចេញសញ្ញាព្រួញចំមកចំណុចកណ្ដាលហ្នឹងមកយើង click អូសមកក្រោមមកអញ្ចឹងគឺវាត្រឡប់មកក្រោមយើងចង់ឲ្យវាឡើងទៅលើវិញយើងគ្រាន់តែដាក់សញ្ញាព្រួញដាក់ cursor របស់យើងចេញសញ្ញាព្រួញដូចមុនហើយ click អូសឡើងទៅលើហើយករណីខ្លះគឺយើងអាចចូលទៅកំណត់ទៅលើខ្សែរបស់យើងចង់ឲ្យវាពុតពេនតាមចិត្តរបស់យើងបានដែលយើងប្រើប្រាស់ទៅលើdirect selection tool យើង click លើវាមកយើងយកមក click ទៅលើខ្សែយើងចង់ពុតនៅកន្លែងណាចូលទៅខ្ញុំចង់ពុតនៅកន្លែងនេះយើង click ទាញវាអញ្ចឹងអក្សរក៏វាទៅតាមយើងដែរយើងអាចសេរីពុតពេនតាមចិត្តរបស់យើងបានឥឡូវខ្ញុំធ្វើអញ្ចេះវិញអញ្ចឹងអក្សរក៏វាទៅតាមនឹងដែរឥឡូវខ្ញុំចុច Ctrl Z ដើម្បី back វាមកវិញបន្តមកទៀតខ្ញុំ click select ទៅលើ selection tool ហើយខ្ញុំចូលទៅ Thai ឥឡូវខ្ញុំ select នេះសិនសុំទោសម្ដងទៀត click វា2ដង select ហើយចូលទៅកន្លែងពាក្យ Thai ហើយយើងយកពាក្យថា Thai on path អញ្ចឹងនេះគឺជា option វាមួយក៏ប៉ុន្តែបើយើងចង់ចូលទៅ option ទាំងអស់គឺយើងចូលយកពាក្យថា Thai on a path option គឺយើង click លើវាមកវាចេញផ្ទាំងមួយយើងអញ្ចឹងយើងមើលយើង tick ទៅលើប្រអប់នេះដើម្បីធ្វើការ preview វានៅពេលដែលយើងធ្វើការផ្លាស់ប្ដូរវាអញ្ចឹងយើង click ឡើងនេះមកឧទាហរណ៍យើងចង់ធ្វើការ flip អានេះគឺវានៅខាងលើខ្សែផាតបើយើង click មួយគឺវាត្រឡប់ចុះក្រោមឃើញអត់បើខ្ញុំដោះវាវិញមួយទៀតតកតងជាមួយនឹង baseline គឺវាមាន mode របៀបអញ្ចឹងអញ្ចឹងបើយើងចង់ធ្វើការផ្លាស់ប្ដូរវាទៅជា center អញ្ចឹងយើង click លើវាមកគឺវារត់ចំមកពាក់កណ្ដាលនៃខ្សែផាតហ្នឹងហើយដូចជាascender យើង click លើវាមក ascender គឺវាដូរមកខាងក្រោមឃើញអត់បើសិនបើយើងយកមួយទៀតគឺ descender គឺវាទៅខាងលើរបៀបនេះអញ្ចឹងយើងយក option ចាស់របស់វាគឺ baseline អញ្ចឹងគឺវាកັບជាមួយនឹងអក្សរតែម្ដងសូមតើវាកັບជាមួយនឹងខ្សែផាតតែម្ដងមួយទៀតតកតងជាមួយនឹង spacing នេះគឺជាការកំណត់ទៅលើគម្លាតនៃអក្សរនីមួយអញ្ចឹងកាលណាយើងយកពាក្យថា auto គឺវានឹងធ្វើការ generate ដោយខ្លួនឯងស្វ័យប្រវត្តិអញ្ចឹងពេលខ្លះយើងអាចធ្វើការកំណត់វាបានឥឡូវឧទាហរណ៍ខ្ញុំចង់ឲ្យវាធំគម្លាតពីគ្នាឆ្ងាយឥឡូវខ្ញុំដាក់វា5អញ្ចឹងវាឃ្លាតគ្នាចាប់ដើមឃ្លាតគ្នាបន្តិចម្ដងហើយខ្ញុំដាក់វា30វាឃ្លាតគ្នាឥឡូវខ្ញុំយកអូតូវិញ click ទៅលើអូតូមកបន្តមកទៀតនៅកន្លែង effect នេះគឺជារូបរាងអក្សរដែលយើងចង់ឲ្យវាបង្ហាញនៅលើខ្សែផាតហ្នឹងអញ្ចឹង rainbow គឺវា mode វាអញ្ចឹង rainbow តែបើសិនបើយើងដូរវាឥឡូវយើងយកពាក្យថា star step អញ្ចឹងយើង click លើវាមកគឺវាស្តៀងដូចជាចដាកម្មចដាអញ្ចឹងគឺវាផ្លាស់ប្ដូរ mode បើសិនបើយើងចង់បាន mode របៀបអញ្ចឹងគឺយើងយកពាក្យថា star step មួយទៀតដូចជានេះ school នេះអញ្ចឹងយើង click លើវាមកគឺវាដូរ mode របស់វារៀងត្រង់ឡើងទៅលើអញ្ចឹងហើយមាន mode ទៀតមានដូចជា 3D ribbon click វាមកគឺវាដូរទៅជារបៀបនេះអាហ្នឹងគឺ mode របស់វា mode effect របស់វាហើយមានដូចជា gravity យើង click លើវាមកគឺវាមានលក្ខណៈរបៀបនេះប៉ុន្តែជាទូទៅគេនិយមប្រើនោះគឺគេប្រើទៅលើ rainbow អូខេហើយបន្តមកទៀតនៅពេលដែលយើងកំណត់ option រួចអស់ហើយគឺយើងចុចពាក្យថា OK អញ្ចឹងវាខ្ញុំគិតថាมันពិបាកទេតកតងជាមួយនឹងការប្រើប្រាស់ទៅលើ tool នេះអញ្ចឹង tool ហ្នឹងគឺប្រើដើម្បីធ្វើការសរសេរអក្សរនៅលើខ្សែផាតជាប្រភេទខ្សែកោងឥឡូវខ្ញុំលុបចេញសិនខ្ញុំ select លើវាចុច delete key កាលនេះខ្លះឧទាហរណ៍យើងចង់ធ្វើការសរសេរនៅលើដូចជា ellipse ឬក៏ជាវងក៏បានយើង click ទាញរបៀបនេះមកហើយយើងចង់ធ្វើការឥឡូវខ្ញុំដោះនេះចេញខ្ញុំដោះ fill ចេញខ្ញុំដាក់ stroke វាពណ៌ខ្មៅទៅដើម្បីងាយស្រួលមើលខ្ញុំចង់ធ្វើការសរសេរអក្សរនៅលើហ្នឹងអញ្ចឹងយើងចូលទៅ tool មិនដដែល click សង្កត់លើវាមក
ហើយយើងយកពាក្យថា Type on the Path Tool คลิกលើវាមកហើយយើងកំណត់ទីតាំងចាប់ផ្ដើមយើងคลิกវាមួយយើងឃើញមានអក្សរគឺវាលោតជាមួយនឹងតែម្ដងយើងចុចទៅលើ backspace ហើយយើងបញ្ចូលអក្សរថ្មីឥឡូវយើងសរសេរថា I learn Adobe Illustrator ឧទាហរណ៍អញ្ចឹងអូខេអញ្ចឹងសម្រាប់ option គឺវាដូចពីខាងមុនដែរវាអត់ខុសគ្នាទេយើងអាចធ្វើការចូលទៅកន្លែង Type នេះក៏បានឬក៏យើងអាចសេរីនៅកន្លែងនេះក៏បានយើងคลิกទាញវាលើសំដុំម្ដងទៀតនេះយើងអាចប្រើប្រាស់ទៅលើ option មិញហ្នឹងគឺយើងអាចធ្វើការសេរីវាដាក់ទីតាំងដែលយើងចង់ធ្វើការដាក់ហ្នឹងយើងសេរីនៅកន្លែងចំណុចចុងបញ្ចប់ឬក៏ចំណុចចាប់ផ្ដើមយើង move cursor មកដាក់ឲ្យចេញរបៀបនេះទាញសេរីកំណត់ទីតាំងវាឬក៏មួយទៀតនោះគឺយើងអាចចូលទៅកន្លែងពាក្យថា Type ហើយយើងយកពាក្យថា Type on Path ហើយយើងយកពាក្យថា Type on Path option យើងអាចសេរីដូច option ដែលយើងសេរីពីមេរៀនដែលយើងបានបញ្ចប់មិញហ្នឹងយើងអាចដូរដូចជា rainbow ដូរមកអីគេដូចជា CD ribbon ឬក៏យើងដូរវាយកពាក្យថា center ហើយកន្លែងនេះយើងដាក់ដដែលមកយើង click preview មកគឺវានឹងបង្ហាញឲ្យយើងហើយយើងចុច OK មកគឺវានឹងធ្វើការ effect ទៅលើអក្សរនឹងតែម្ដងអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនតាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើ Type on the Path Tool គឺជាឧបករណ៍មួយប្រើដើម្បីធ្វើការសរសេរអក្សរនៅលើខ្សែផាតសូមអរគុណសូមជម្រាបលា